តបស៊ីឆ្លើយលោកពូទីនចិត្តរលាយហើយកាណាដាអង់គ្លេសអាអាងថាតបរបស់រុស្ស៊ីប្រហែលអាចតស៊ូប្រយុទ្ធបានត្រឹមតែ14ថ្ងៃទៀតប៉ុណ្ណោះបើតាមប្រភពពីមន្ត្រីការទូតជាន់ខ្ពស់របស់ចក្រភពអង់គ្លេសបានដឹងថាតបរុស្ស៊ីប្រហែលអាចមានសមត្ថភាពប្រយុទ្ធបានត្រឹមតែ10ថ្ងៃទៅ15ថ្ងៃទៀតប៉ុណ្ណោះ ដោយសារការខ្វះកម្លាំងទ័ពនឹងថាមពលតាមសារព័ត៌មាន The Daily Mail បានចុះផ្សាយកាលពីថ្ងៃអင်္ဂါទី15ខមីនីនេថាប្រភពពីមន្ត្រីជាន់ខ្ពស់ចក្រភពអង់គ្លេសនិយាយកັບយុបមិនថាអ៊ុយក្រែនកំពុងស្ថិតនៅក្នុងជំងឺរងងំជាងរុស្ស៊ីរុស្ស៊ីកំពុងអស់កម្លាំងទ័ពនឹងថាមពលដរាបណាយើងបន្តតស៊ូពួកគេមានពេលពីទី១០ទៅ១4ថ្ងៃមុនពេលឈានដល់ចំណុចកំពូលរបស់ពួកគេ នៅបិ न्नी ហើយជាពេលដែលកំពុងតស៊ូរបស់អ៊ុយក្រែនគួរតែធំជាងកម្លាំងกองតោបរុស្ស៊ីនៅព្រឹកថ្ងៃអង្គារនេះប្រធាននីតិប្បញ្ញត្តិអ៊ុយក្រែនលោកវីឡូដេមៀសាលែនស្គីបាននិយាយផងថាកម្លាំងការពីរបស់កងទ័ពអ៊ុយក្រែនបានបន្តធ្វើឲ្យกองតោបរុស្ស៊ីខូចខាតនិងបាត់បង់យ៉ាងធនធ្ងរ លោកថៃថាកងទ័ពអេក្រង់បានដំឡើងយកអាវុធយ៉ាងច្រើននៅពេលដែរកងទ័ពរុស្ស៊ីរត់ចោលសមរភូមនិងបោះបង់អាវុធលោកបានបញ្ជាក់ថាឆាប់ឆាប់នេះចំនួនធម្មភិកិច្ចធ្លាក់របស់រុស្ស៊ីនឹងការឡើងរ៉ោបរយពួកគេបាត់បង់យន្តហោះចម្បាំង80គ្រឿងរួចទៅហើយរត់ក្រោះរ៉ោបរយនិង អបអរប៉ុរពន្ធាននៅក្នុងការប្រយុទ្ធចំនួន19ថ្ងៃកងទ័ពរុស្ស៊ីបានបាត់បង់ច្រើនជាងនៅក្នុងសង្រ្គាមបង្ហោជាមចំនួន2ដងនៅសាធារណរដ្ឋឆេនយ៉ាសម្រាប់ចុងអ ઠવા ត្តពរមិនីសមបញ្ចាប់ថាបនេះនិងសមបន្តជូននៅអ ઠવા ត្តពរមិនថ្មីមួយទៀតតែកដើងទៅនឹងនាវាកងកម្លាំងស្វ័យការភីជើងទឹករបស់ជប៉ុននិងធ្វើទស្សនកិច្ចនៅកម្ពុជារយៈពេល3ថ្ងៃ និវីកងកំឡាំងស្វ័យយ័តកាពីជើងទឹកជប៉ុននឹងធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាជាលើកដំបូងក្នុងរយៈពេល3ខែកន្លងមកនេះដោយចាប់ផ្ដើមពីថ្ងៃទី15ដល់ថ្ងៃទី17ខែមិនិនានេះបើយោងតាមស្ថានទូតជប៉ុនប្រចាំនៅប្រទេសជីនាចកកម្ពុជាឆ្នាំនេះក៏សម꿘នៅឃូបលើកទី30នៃការបញ្ជូនកងរក្សាសន្តិសុខរបស់ប្រទេសជប៉ុនមកបំពេញបេសកកម្មនៅកម្ពុជាដែលនោះ ជាការបញ្ជូនกองរសាស្ត្រសម្ភារសម្ភាររបស់ជប៉ុនជេញក្រៅប្រទេសជាលើកដំបូងបំផុតយើងសង្កេតថាក្នុងខូបអនុសាវរីយ៍នេះយើងនឹងបន្តអភិវឌ្ឍនៅតំណែងក្នុងវិស័យសហប្រនបត្តិការការពីចិត្តរវាងប្រទេសទាំងពីរចំពោះអត្ថបទព័ត៌មានទាំងពីរនេះសូមបញ្ចាំតាមនេះជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា